បាទគ្រប់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបាទយកអឺលុយស៊ីបាទ3គ្រឿងមកថតជូនបងប្អូនមើលមកថតតែមកវីដេអូហ្នឹងគឺសរុបទាំងអស់ ដោយសារតែអត់សូវមានពេលបានថតជូនបងប្អូនមើលតាម YouTube ហ្នឹងទេបាទអញ្ចឹងឥឡូវយើងឆ្លៀតពេលតនេះបានថតទាំង3គ្រឿងហ្នឹងជូនបងប្អូនមើលណាបងប្អូនបាទអញ្ចឹង3គ្រឿងនេះបាទបងប្អូនបាទបាទមួយគ្រឿងនេះឆ្នាំ99ឥឡូវចាប់ដើមពីឆ្នាំ99ទៅមុនណាបាទបងប្អូនផ្លាកលេខមកអក្សរខ្ញុំជន់វេនហើយហើយបាទបាទឆ្នាំ99បាទប៉ុងមួយប្រើហ្គាសហើយមានគេឲ្យស្រេច ចង់បងប្អូនចំណេញមែនតើសំចៃបានហ្គាសមួយធុងបាទហើយខាងមុខលេងគុជហើយបងប្អូនមើលពីចំហៀងបាទបងប្អូននេះយ៉ាន់បាទឈ្នន់ជើងបាទយ៉ាន់លេងយ៉ាន់ 400H ហ្នឹងបងប្អូនបាទនេះយ៉ាន់ 400H បាទបិទ UV ឲ្យមួយជុំបាទតោទឹកភ្លៀងបាទមកឆ្ងាញ់ហើយបងប្អូនមួយគ្រឿងនេះណាបាទគូតឡើង03ហើយបងប្អូនណាឡើងចង្គៀង03ហើយហើយបងប្អូនបាទអញ្ចឹងមកមើលផ្នែកខាងក្នុងតិចមកបងប្អូនណាបាទ ខ្ញុំត្រួសត្រាសជូនបងប្អូនមើលភាសាវា3គ្រឿងអញ្ចឹងថតបានត្រួសត្រាសជូនបងប្អូនមើលដែរបាទបាទក្នុងលឿងទាំង3បងប្អូនស្អាតតែនេះជូនប្រភេទឡានស្អាតដល់បុកអត់ប៉ះទេមួយគ្រឿងនេះបាទឆ្នាំ99បាទឆ្នាំ99ប៉ុងមួយគេហៅលក់ជូនបងប្អូនត្រឹមតែ7500បាទលក់ជូនបងប្អូន7500បាទហើយមួយគ្រឿងនេះបាទឆ្នាំ00បាទឆ្នាំ00ប៉ុង2ប្រើហ្គាសដូចគ្នាបាទខាងមុខលេខជាងគុជហើយដូចគ្នាបាទ អឺផ្លាកលេខវែងបាទសបកកង់នៅថ្មី90%បាទទាំង4គ្រាប់បាទក្នុងលឿងបាទប្រវត្តិឡានអត់មានបុកប៉ះទេបងប្អូនណាធានាជូនបាទក្នុងលឿងនេះបងប្អូនណាបាទមានកម្រាលជើង VIP បាទបាទនេះបងប្អូនកម្រាលក្នុង VIP បាទសបកកង់អីនៅស្អាតបាទស្តុបឡើង03ហើយអស់ហើយបងប្អូនបាទផ្លាកលេខវែងមួយឆ្ងាញ់បាទហ្គាសមួយធុងបាទហ្គាសមួយធុងលក់ជូនបងប្អូនត្រឹមតែ7700បាទ7700ជូនបងប្អូនមួយគ្រឿងនេះបាទបាទហើយមួយគ្រឿងនេះឆ្នាំ00ដូចគ្នាបងប្អូនយើងទិញពីម្ចាស់ដើមទី1ផ្ទាល់មួយញ៉ាត MC បាទបាទផ្លាកលេខក្បាល B បាទ B សៀមរាបទេបងប្អូនបាទតែមួយគ្រឿងនេះយើងទិញពីម្ចាស់ដើមទី1ផ្ទាល់ធានាជូនថាប្រភេទឡានស្អាតអត់បុកអត់ប៉ះបាទហើយការតបតែងបងប្អូននេះយ៉ាន់ជូនបងប្អូនហើយហើយបាទរៀបចំយ៉ាន់ជូនបងប្អូនឈ្នន់ជើងបាទតោទឹកភ្លៀងអីមានមួយឆ្ងាញ់អស់ហើយបាទក្នុងអីថ្មីបងប្អូនមួយគ្រឿងនេះធានាជូនថាឡានថ្មីព្រោះឡានម្ចាស់ទៅប្រើដែរទេបាទបាទនេះបាទបងប្អូននេះបាទបាទអញ្ចឹងបងប្អូនចង់ដឹងតម្លៃអាចអាចដាក់តម្លៃបងប្អូនបណ្ដោយទៅមកគ្រឿងនេះលក់ជូនបងប្អូន8700តោះបងប្អូនដែលស្រឡាញ់តាក់តងមក3គ្រឿងនេះចង់ទិញដាច់ចង់វាយដូរចង់បងលុះឲ្យបានទាំងអស់បងប្អូនណាបាទទីតាំងទីរួមខេត្តសៀមរាបស្រឡាញ់មួយណាអាច call សាកសួរមួយនឹងបានបាទតម្លៃល្អល្អជូនបងប្អូនបាទអរគុណច្រើនជម្រាបលា។